Bà chung riêng số bọn bọn sắc xa nè xa tầng ngọc ní thằng ngày ní dương một sắc xa nè short conversation short conversation cứ dương bài thả ca son tần nìa khlấy và chẳng như thằng ngày ní dương sắc xa tờ lờ cá son tần nìa chỉ môi nắng crew và a dialogue with teacher dialogue យើងប្រែថាការសន្ទនាបាទ with យើងប្រែថាជាមួយ teacher គឺគ្រូបង្រៀនតែយើងសំដៅទៅលើលោកគ្រូអ្នកគ្រូបាទ teacher គឺលោកគ្រូអ្នកគ្រូបាទអញ្ចឹងថ្ងៃនេះគឺយើងមាននៅ conversation របស់យើងខ្លីមួយមកជូនបងប្អូនវឹកហាត់និងអានទាំងអស់គ្នាបាទ sir យើងប្រែថាលោកគឺសំដៅទៅលើលោកគ្រូអញ្ចឹងនៅពេលដែលលោកគ្រូគាត់ជួបយើងគាត់និយាយថា good morning good morning good បើយើងប្រែជាធម្មតាយើងប្រែថាល្អ morning គឺពេលព្រឹកដល់យើងភ្ជាប់គ្នា good morning យើងប្រែថាអរុណសួស្តីបាទនៅពេលព្រឹកយើងប្រើពាក្យថា good morning យើងនិយាយថាអរុណសួស្តីមីគឺសំដៅទៅលើសិស្សបាទថាខ្ញុំដូចថាខ្ញុំជួបជាមួយនឹងគ្រូបាទអញ្ចឹងក៏និយាយនៅពេលដែលគ្រូនិយាយ good morning គាត់ថារុនសួស្តីយើងក៏និយាយទៅវិញថា good morning sir the good morning sir ថាអរុនសួស្តីលោកគឺសំដៅទៅលើលោកគ្រូបាទ sir sir គឺ help ដែល help you complete your homework complete មកពេលដែលយើងថែម d មួយទៀត completer យើងអានថា completer your homework បាទ helps you complete your homework យើងប្រែថាតើអ្នកបានបញ្ចប់កិច្ចការផ្ទះរបស់អ្នកហើយឬនៅ completer និយាយថាបំពេញឬក៏បានបញ្ចប់ your បានថារបស់អ្នក homework កិច្ចការផ្ទះ help you យ៉ាងគឺជា help you តើអ្នក help you បាទ help គឺជាពាក្យចោតស៊ូមួយបាទ help តើអ្នកបានបញ្ចប់ help you complete your homework តើអ្នកបានបញ្ចប់កិច្ចការផ្ទះរបស់អ្នកហើយឬនៅអញ្ចឹងកូនសិស្សក៏គាត់និយាយទៅវិញថា yes sir see it yes sir see it yes ខ្ញុំបានថាបាទឬក៏ចាស់លោកឬក៏បាទលោក see it បើយើងប្រែជាសាមញ្ញ see យើងប្រែថាឃើញ it យើងប្រែថាវាឃើញវាប៉ុន្តែនៅក្នុងប្រយោគនេះគឺយើងប្រែឃើញវាអត់បានទេ see it មានន័យថារួចរាល់ហើយបាទ see it មានន័យរួចរាល់ហើយ sir យើងគាត់ថា okay very good យល់ព្រមអូខេយើងប្រែថាយល់ព្រម very good មិនថាល្អណាស់អញ្ចឹងក៏គាត់ថា thank you sir អរគុណអ្នកច្រើនហើយលោកថាអរគុណច្រើនហើយលោកបាទអញ្ចឹងសម្រាប់មេរៀននេះគឺមានតែប៉ុណ្ណឹងបាទអញ្ចឹងនៅទៀតយើងនឹងបន្តទៅសន្ទនាខ្លីៗរបស់យើងទៀតអញ្ចឹងសូមបងប្អូនសិក្សានៅសិស្សទាំងអស់គ្នាគឺវឹកហាត់អនុវត្តសន្ទនាលេងជាមួយនឹងសិស្សគ្នារបស់យើងបាទអញ្ចឹងសូមអរគុណសូមគោរពលា